នេះចូលមករឿងទៀតរឿងនេះល្អមើលដែរញ៉ាំញ៉ាំមើលគោចំណែនជ្រូកគោចំណែនជ្រូករឿងនេះចេះណាអឺដោយក្នុងការនោះមានភិក្ខុមួយអង្គហ្នឹងលោកចង់សឹកដោយសារតែមានស្ត្រីម្នាក់នាងម្នាក់ហ្នឹងឈ្មោះថុលថុលលក្ខកុមារីក្មេងស្ត្រីកមុំម្នាក់ហ្នឹងធាត់ធាត់ទៅក៏ប៉ុន្តែមកលួងលោកលោកប្រឡោមលោកចឹងណាដឹងមិនទៅលោកចង់សឹកអញ្ចឹងទៅគេនាំទៅជួបព្រះអង្គសួរអញ្ចឹងសឹកពិតមែនទេតែពិតមែនទេព្រះអង្គមិនបានចង់សឹកចឹងថាមានកំមុំកំមាប់មួយមកស្រឡាញ់ស្រឡាញ់កំមាប់ទៀតលោកវែស្គមតែថលលាក់ហ្នឹងមិនធាត់ណាថ្លោតែថលលកមារីអញ្ចឹងព្រះអង្គត្រាស់ថាមនីភិក្ខុទេរិកាហ្នឹងណាក្មេងស្រីហ្នឹងធ្វើឲ្យអ្នកឯងវិនិច្ឆ័យដេសាទនាងហ្នឹងពីមុនម្ដងអ្នកឯងខ្លាចជាស្អីមហោបការរបស់គេដេសាទនាងហ្នឹងហើយណាគេយកអីធ្វើមហោបថ្ងៃការជ្រូកមានរឿងចេះដល់តែថានៅក្នុងកាលនោះបាទព្រមតតសរិសម្បត្តិនៅក្នុងក្រុងរាណសីពពុរិស័តកាជាគោទេណាកាជាគោឈ្មោះមហាលោហិតៈមហាលោហិតហើយមានប្អូនមួយទៀតឈ្មោះចលៈលោហិតទាំងពីរអ្នកនឹងខ្លាំងអូគាត់ពើស្រែចំការហ្នឹងគឺតពីអ្នកហ្នឹងខ្លាំងជួស្រែដឹកបញ្ជូនស្រូវហ្នឹងរាល់ថ្ងៃរាល់រដូវយ៉ាងឯងហើយពេលមួយហ្នឹងផ្ទះហ្នឹងគេមានកូនម្មុំកូនម្មុំនេះគេចូលមកតដឹងកូនក្ដុំពីរហ្នឹងដឹងទៅគេត្រូវរើគ្នាគេដាក់ថ្ងៃការថ្ងៃអីហើយយ៉ាងទៅគេតែឃើញជ្រូកជ្រូកចាំយូរហើយជ្រូកនឹងចាំជ្រូកចាំណាជ្រូកហ្នឹងឈ្មោះមុនិកាជ្រូកឈ្មោះមុនិកាអញ្ចឹងទៅគេទៅរកអាម្ហូបឆ្ងាញ់មានបបរមានអីយកទៅឲ្យជ្រូកហ្នឹងស៊ីជ្រូកហ្នឹងយកអញ្ចឹងទៅគោចុលៈលោហិតណាក៏និយាយម៉េចទេអ្នកម្ចាស់យើងនឹងដូចជាអត់ត្រង់ត្រូវសោះឲ្យយើងស៊ីតែស្មៅស៊ីតែស្លឹកឈើហើយយើងខំអោសនឹងកលអោសរទេសនឹងហត់ស្ងអីអត់ឲ្យយើងស៊ីរបស់ឆ្ងាញ់បែរជាឲ្យជ្រូកនោះស៊ីសិតតែបបឲ្យផាត់អញ្ចឹងណាជ្រូកនឹងអស់ចាអីទៅក៏ទៅសួរបងមហាលោហិតនោះមហាលោហិតនឹងសួរមិនបានជាអញ្ចឹងមិនបានឲ្យតែជ្រូកនឹងឆ្ងាញ់អញ្ចឹងបានបងនឹងថាឯងប្អូនឯងមិនគាត់ទៅចំណែកនឹងជ្រូកអញ្ចឹងជ្រូកដែលគេបរិភោគផាត់ហ្នឹងគឺចង់បានន័យថាចិត្តងាប់ហើយ
យកលែងញ៉ាំបានបរិភោគអាចឆ្ងាញ់នឹងជាប់នឹងហើយងាប់នៅនឹងចិត្តងាប់ហើយជ្រូកនឹងមិនចង់ចង់ងាប់គេដែរបានថាដែរប្រហែលថ្ងៃទៀតកូនគេនឹងកាអត់ដឹងទេហើយតែគេណាគេកាគេយកអីធ្វើមហោបជ្រូកនឹងហើយតើចឹងទៅបានកន្លងទៅ2 3ថ្ងៃគេចាត់ការមែនយកអូហើយទៅឯងងាក់ៗមកគេដែរទាញយកទៅទាញក្រមក្រែមកតែគេស្រឡាញ់ជ្រូកហានពុទ្ធសាសនាសំដែងថាអ្នកកំចោចិត្តភោជនរបស់ជ្រូកឈ្មោះមុនិកាព្រោះជ្រូកឈ្មោះមុនិកាស៊ីភោជនក្រៅក្រហាយអ្នកចូលមានសេចក្តីខ្វល់ខ្វាយតិចហើយស៊ីតែចម្បាំងចុះគូស៊ីចម្បាំងងាយបានងាប់ហើយញាតិញោមគេងាប់ទេជ្រូកស៊ីចំណីឆ្ងាញ់បានប្រមាណខែគេបខំឲ្យធាត់ទៅបានថាអ្នកចូលមានសេចក្តីខ្វល់ខ្វាយតិចអ្នកចូលជាអ្នកមានសេចក្តីខ្វល់ខ្វាយតិចស៊ីតែចម្បាំងចុះនេះជាលក្ខណៈនៃអាយុវែងដឹងដែលនៃនឹងបើយើងប្រៀបមកជាធម៌វិញគឺមាននៃទលំទលាយណាស់អានេះការជាប់ជំពាក់ក្នុងកាមគុណក្នុងលោកជាផ្លូវនៃសេចក្តីសេចក្តីស្លាប់អានេះការជាប់ជំពាក់ណាត្រេកអររីករាយដោយកាមគុណដោយរូបសម្លេងក្លិនរសផលថាពៈដល់តែត្រេកអរនៅក្នុងអញ្ចឹងនៅក្នុងអារម្មណ៍ដែលជាកាមគុណនឹងសត្វលោកមានគិតចង់ចាញ់អំពីត្រង់នៃមច្ចុអត់អត់ទេនៅត្រេកអរនៅជាប់ជំពាក់នៅក្នុងអារម្មណ៍នឹងឯងដែលអញ្ចឹងត្រូវមច្ចុនឹងប្រហាជីវិតរាល់ជាតិជាតិណាក៏ប្រហាជីវិតដែរជាតិណាគេចាប់យើងស្ងោដែរច្រើនជាតិហើយឲ្យតែយើងនៅតែជាប់ជំពាក់ដោយអារម្មណ៍ក្នុងលោកនេះឯងដូចជាជ្រូកនឹងអញ្ចឹងបាយចិត្តកូនគេយកយកមហោបមកយកអាហារមកអអុបអុបអុករគេមកតែគេនឹងស្រឡាញ់មែនតែនដល់គេបន់ឲ្យធាត់ណាយ៉ាងយ៉ាងណាមិញយើងនឹងក៏ចឹងដែរយើងបានអារម្មណ៍ក្នុងលោកជាទីប្រាថ្នាជាទីត្រូវការជាទីពេញចិត្តនឹងក៏ត្រេកអរជាប់ជំពាក់ក្នុងអារម្មណ៍នោះនោះរហូតដល់ទៅមិនបានស្វែងរកនៅទីពឹងពិតប្រាកដជាប់ជំពាក់ទៅត្រូវម៉ាច់ចុបៀតបៀនរាល់ជាតិត្រូវគេសម្លាប់រាល់ជាតិនឹងឯងដែលអំណាចនៃម៉ាច់ចុបនឹងព្រះអង្គសម្ដែងរឿងនឹងកុំប្រជិណែនមួយជ្រូកនោះបានក្នុងការនោះប្អូននឹងក៏ពោលថាបបិទ្ធបងផលនៃការបរិភោគរបស់ជ្រូកឈ្មោះមុនិកៈនឹងខ្ញុំឃើញហើយខ្ញុំឃើញហើយរបស់ត្រឹមតែស្មៅស្លឹកឈើនិងចំបើងប៉ុណ្ណោះរបស់ពួកយើងប្រសើរជាងដល់ដងជាងអត់មានទោសអីទេនេះជាលក្ខណៈនៃភាពជាអ្នកមានអាយុវែងជាងផាត់របស់ជ្រូកដោយរយពាន់ទៅទៀតជ្រូកនោះឆ្ងាញ់ប៉ុណ្ណាផលិតក៏ដោយអីក៏ដោយមានបានតែអាយុវែងណាអត់ទេណែបានព្រះអង្គត្រាស់ថាមនីភិក្ខុក្នុងការមុនអ្នកអាស្រ័យកុមារិកានេះដល់នៃការអស់អាយុ
ហើយដល់នៅភាពជាសម្លអុតរិភង្គៈសម្លឆ្ងាញ់របស់គេបានព្រះអង្គទ្រង់នាំយកនៅធម្មទេសនាមកសម្ដែងហើយទ្រង់ប្រកាសសច្ចធម៌លុះចប់នៅសច្ចធម៌ពិខុដែលចង់សឹកនឹងបានសម្រេចសោតាបត្តិផលគាត់បើនិវន្តជ្រូកទេមិនជ្រូកតែព្រះអង្គត្រាស់ថាមុនិកៈសោករៈក្នុងកាលនោះបានមកជាភិក្ខុចង់សឹកហ្នឹងដែលជ្រូកពីមុនមកហ្នឹងគឺបានមកភិក្ខុហ្នឹងឯងតែបដិស័យខ្លាំងបានសម្រេចសោតាហើយវានៅតែយើងឯងមិនតាន់ខ្លាំងណានៅមិនដឹងគេស្ងោមកដល់ទៀតឯយើងនឹងហើយបានព្រះអង្គត្រាស់ថាថលកុមារីក្នុងកាលនោះគឺអ្នកអីដែលកាវិជាតិមុនហ្នឹងឯងអ្នកដែលកាវិជាតិមុនហ្នឹងបានមកជាថលកុមារីមកទៀតវិស័យណាមកចូលចិត្តពីមុនធ្លាប់ដាក់បាយជ្រូកឲ្យនោះតែមកជាតិហ្នឹងមកឃើញលោកឆ្លងទៀតវិនិស័យហ្នឹងវាមានមកអញ្ចឹងហើយគោឈ្មោះចូលលៈលោហិតៈហ្នឹងបានមកជាអនន្តហើយចំណែកគោមហាលោហិតៈហ្នឹងគឺតថាគតនេះឯងសូមអនុមោទនាណាចប់មកវគ្គទៀតហើយក៏រងគៈវគ្គហ្នឹងចប់មានប្រមាណជា10រឿងមកវគ្គហ្នឹងមាន10រឿង